ខ្ញុំចាប់អារម្មណ៍បាននៅក្នុងរឿងមួយតាក់ទងនឹងខ្មោចនាយចាននេះដើរតួខ្មោចសមណាមែនចាប្រកមានមានមានមុខអាក្រក់មើលហាប្រកមានមុខអាក្រក់មើលគូមុខអាក្រក់មើលចឹងចាអរគុណអរគុណទៀតគូមុខអាក្រក់មើលអរគុណគូទៅមុខដូចខ្មោចមែនតែនចឹងដូចខ្មោចឆៅអញ្ចឹងអូប្រមុខបាសចាសមុខសមួយកាយកាយធ្វើតំណងដូចចាចាហើយស្គមមកឲ្យគាត់ធ្វើដៃធ្វើអីចឹងចុះចិត្តអត់យ៉ាងចុះចិត្តដើរតួខ្មោចអត់ចូលចិត្តអញ្ចឹងហ៎ឯងចូលចិត្តផាត់មុខប្លែកប្លែកសំនៀងបំពែកប្លែកប្លែកចូលចិត្តចូលចិត្តអញ្ចឹងចឹងឯងក្រោយគ្រឿនហើយតែលេដាក់រឿងណាឲ្យតាតាក់តងក្នុងគាត់តួប្របាក់ប្របាក់យ៉ាប់យ៉ាប់ខ្មោចអីអីចឹងទៅឲ្យដើរតួធ្វើប្រែតធ្វើអីខ្លះចឹងទៅប្រែទៀតមួយយ៉ាងបាទតែមានរឿងប្រែតឲ្យយ៉ាងធ្វើប្រែតចាហាប់ក៏បានឲ្យសូត្រធម៌ម្ដងអីចឹងទៅឲ្យសូត្រធម៌ខ្មែរដាក់ឲ្យទិញធម៌ខ្មែរឲ្យចាំដាក់កំណត់អញ្ចឹងចាដែលមើលខ្លួនឯងទេនៅពេលដែលខ្លួនឯងសម្ដែងម្ដងម្ដងនៃការខ្វះខាតការខុសឆ្គងខ្លះខ្លះនៅចំណុចនីមួយនីមួយការប្រើពាក្យពេចន៍រាល់កាយវិការផ្សេងផ្សេងមើលបងបងចាខ្លួនឯងមើលដឹងខុសប៉ុន្តែហួសពេលហួសពេលផងបាត់ឯងបាទចាចានឹងព្យាយាមកែនៅរឿងក្រោយទៀតតិចតិចតិចទៀតបាទយើងធ្វើអ្វីក៏ដោយມັນល្អបានទាំងអស់ហ្នឹងណាបាទចាលោកអ្នកនឹងបានជួបចាក្រុមតារាកំ pl ែងរបស់យើងនៅក្នុងវគ្គក្រោយតាមរយៈកម្មវិធី Season 21អញ្ញាសម្រាប់មួយផ្លែសិនស្វាគមន៍សាជាថ្មីនៅក្នុងកម្មវិធី Season 21វគ្គបញ្ចប់នេះខ្ញុំបន្តកិច្ចសម្ភារជាបន្តទៀតបងយល់ឃើញថាសមត្ថភាពរបស់បងរាល់ថ្ងៃនៅក្នុងការសម្ដែងឃើញថាពេញចិត្តនៅអ្វីដែលខ្លួនឯងសម្ដែងហើយថ្ងៃឬមួយក៏គិតថាយើងនៅមានការខ្វះខាតច្រើនទៀតគិតខ្លួនឯងរងឯងនៅមានការខ្វះខាតច្រើនណាស់បងចាគឺថាពាក្យពេចន៍ទាំងនិយាយរឿងឆ្កោងហើយវាអត់ស្អីជាបរិសុទ្ធស្ដាប់ដូចថាអីសាច់រឿងនីមួយមួយយើងលេងអត់បានដិតដល់ឲ្យអ្នកមើលបានចូលឲ្យជាជម្រៅរឿងឆ្កោងឆ្កោងចាចាចុះបងឃើញលេងជាមួយនឹងប៉ាក់មីយ៉ាងម៉េចដែរបងប្អូនលេងជាមួយគ្នាក្នុងសាច់រឿងមួយឃើញដូចជាគូមុខគួយអញ្ចឹងណាហើយនិយាយគ្នាអត់ចេញគឺដឹងអសោចដល់សាមគ្គីអត់អត់មានកម្រងណាអសោចទេបងមិនដល់ពេលឃើញគ្នាចាអសោចឃើញគ្នាមកអក្រក់ពេកអីណាមិនខ្លួនឯងបានអត់លុបសំណាញ់ខ្លួនឯងបានចាចំពោះបងអូនស្រីវិញព្រោះថាបងឃើញបងអូនស្រីក្មេងប៉ុន្តែបងអូនស្រីមានទេពកោសលនៅក្នុងការសម្ដែងបានល្អចាចាហើយជាពិសេសការដើរតួដាក់ខ្លួនធ្វើជាម្ដាយបងអូនស្រីធ្វើទៅជាម្ដាយភ្លាមហើយជើជាក្មេងបងអូនស្រីក្មេងភ្លាមទាំងអស់នេះគឺជាការរិះរោកដោយខ្លួនឯងឬមួយការបណ្ដុះបណ្ដាលពីម៉ាក់ទាំងអស់នេះគឺជាការបណ្ដុះបណ្ដាលពីម៉ាក់របស់ខ្ញុំពីពួកគាត់មានទេពកោសលច្បាស់ចាចាចារឿងខ្ញុំបងមានអត់ស្័យច្បាស់ប្រហែលទេបងម្ដងថ្ងៃហ្នឹងខ្ញុំគិតថាខ្ញុំសម្ដែងមិនទាន់បានល្អចាចាទេចាចាប៉ុន្តែយើងចេះតែខំប្រឹងតែចាខំប្រឹងតទៅមុខទៀតចាគឺថាសិល្បៈកំ pl ែងនេះខ្ញុំស្រឡាញ់មែនតើចាចាអ្នកខ្លះគេថាដូចប្អូនអញ្ចឹងនៅក្មេងវ័យស្អាតធម្មតាតារាកំ pl ែងយើងមានរូបរាងស្អាតយើងត្រូវចូលកំ pl ែងយើងត្រូវទៅចាប់អាជីពជាអ្នកចម្រៀងបែបសម័យបែបអីចឹងហេតុអីបានជាប្អូនជ្រើសរើសស្រឡាញ់ខាងកំ pl ែងទៅវិញចំពោះគំនិតខ្ញុំគិតថាកំ pl ែងគឺពិបាកអញ្ចឹងអ្វីដែលពិបាកខ្ញុំចូលចិត្តធ្វើចាចាហើយខ្ញុំចង់ដឹងពីសមត្ថភាពខ្ញុំអាចធ្វើបានឬក៏អត់ចាចាខ្ញុំចង់សាកទៅប៉ុណ្ណឹងប៉ុន្តែឥឡូវសាកហើយសាកហើយនឹងជាយាមតទៅមុខទៀតបើថាឥឡូវនឹងអត់ទាន់បានល្អទេបើខ្លួនឯងចឹងបងស្រីចិត្តចិត្តសម្ដែងតួអីជាងគេក្នុងមួយឈុតកំ pl ែងទាំងអស់គឺខ្ញុំដូចជាគ្រប់មុខចាចិត្តចិត្តទាំងអស់ជាពិសេសអត់តួណាអត់សូវគ្រប់នឹងចូលចិត្តអូដៃគូមួយយ៉ាងត្រូវអីចឹងហ៎ដូចគ្នាហើយខ្ញុំក៏សូមអរគុណដល់សំណាក់ដែលស្គាល់ខ្ញុំទាំងអស់ដែលមានពាក្យរិះគន់មកលើខ្ញុំតែខ្ញុំតៃអូមែនតែនចាថាពេលដែលមានពាក្យរិះគន់គឺខ្ញុំនឹងអាចតិចទៅដល់ទៅមុខបានចាត្រឹមត្រូវហើយចាយ៉ាងណាមានគេរិះគន់អត់មានគេរិះគន់ថាម៉េចមិនសិនមែនគេថាគេមើលរាល់ថ្ងៃអត់កំ pl ែងសោះតែខ្ញុំស្គាល់តែសារយើងមិនមែនចូលទូររាល់ថ្ងៃតែមកពេលគេថាអត់កំ pl ែងសោះគេថាមកបាល់ជាគេនេះត្រូវមកយ៉ាងប៉ុន្តែមិនរិះគន់ពីនេះមិនទើឲ្យយើងរៀបចំរានតែពេលគេនិយាយថាកាវិការនេះកាវិការនោះមិនសូវត្រឹមត្រូវពាក្យនិយាយញាប់ពេកអីពេលគេរិះគន់របៀបនេះយើងកែខ្លួនបានកែការសម្ដែងចាចាច
ចាចំពោះគ្រឿនវិញយ៉ាងម៉េចដែរមានអ្នករិះគន់ពីខាងក្រោយខ្នងយ៉ាងម៉ាខ្លះមានបងចាគេថាខ្ញុំហ្នឹងនិយាយញាប់មួយទី2ហ្នឹងខ្ញុំនិយាយបិចាត់ខ្ញុំលេខឈ្ងោកមុខចាហើយពាក្យដូចថាមិនសូវជាទន់ភ្លន់ទេពួកខ្ញុំនិយាយចាគំរើយកើលេងមួយតួពុកឬមួយក៏តួពួកម៉ាក់ឬមួយក៏ចាស់ទុំដែលវាក្នុងសាច់ក្នុងសាច់រឿងហ្នឹងគឺថាវាអត់សុភ័ក្រអត់ទៅព្រោះចាសំឡេងយើងអត់សូវទុលទុលទៅតាមចាសាច់រឿងតែនៅទៅឆ្កុយតែឯងអញ្ចឹងណាចាចុះតេឡេវិញបាទចំពោះខ្ញុំមានពាក្យរិះគន់ច្រើនដែរចានិយាយថាតួខ្ញុំភាកច្រើនការលេងល្ខោនក៏គេអត់សូវឲ្យដើរតួធ្លុកឲ្យដែរឲ្យតួអីស្អីចាអញ្ចឹងពាក្យសាមនុស្សចាស់ច្រើនតែនិយាយមានពាក្យថាដិតដុបដុបដុបលើគ្នាចាចាគ្រឿនណែណែណែអាអាគ្រឿនអាគ្រឿនអញ្ចឹងណាចាព្រោះតាអីស្អីគេឲ្យរៀងណែណែរហូតរៀងរបៀបដិតដិតជាប់ជាប់ដល់ពេលដល់ពេលឈប់លេងពីតួអីស្អីមកលេងជាតួក្មេងចង់ជាប់មាត់ទៅរបៀបចាស់ចឹងបាទអញ្ចឹងគេរីកគុណខ្ញុំថានិយាយឲ្យដាច់ដាច់ឯងកុំនៅអោសអោសអោសចឹងចាញាប់តិចមកអីស្អីលេងវើលេងយឺតចាចាធ្លាប់យឺតទៅលឿនអត់តន់ចាំបាទចាញញខ្ញុំមើលឃើញតៃឡេចឹងដែរឲ្យតាកតងតាតួអីស្អីមើលទៅដូចសមណាបាទតំណងព្រោះថាផុសចេញពីតាអីស្អីរហូតលេងអីស្អីលខោនគេឲ្យដើរអីស្អីចាចាប៉ុន្តែឃើញអត់ទេឃើញពួកយើងទាំងអស់គ្នាខិតខំប្រឹងប្រែងមែនតែនសមត្ថភាពផ្សេងផ្សេងពីគ្នាហើយយើងបូកបញ្ចូលគ្នាយើងមូលកម្លាំងគ្នាខ្លាយទៅជាសាច់រឿងមួយព្រោះថារឿងពីមួយសប្តាហ៍ទៅមួយសប្តាហ៍ដើម្បីសម្ដែងឲ្យទស្សនិកជនគាត់ទស្សនាសោញយើងពិបាកបាទបងយើងនិយាយរឿងអ្វីក៏ដោយយើងគាត់តែមកឈរនិយាយអត់ប្រាកដឯងប៉ុន្តែយើងត្រូវមកឈរនិយាយឲ្យគេសើចនេះបាទបងជឿថាពួកយើងទាំងអស់គ្នាប្រឹងប្រែងមែនតែនចាអរគុណច្រើនចំពោះអ្នកតវូនអ្នកណាដែលបានចូលរួមនៅក្នុងកម្មវិធីសិតានតោះ21ហើយសង្ឃឹមថាយើងនឹងជួបគ្នានៅឱកាសលើកក្រោយដែលតាក់ទងទៅនឹងខ្សែជីវិតផ្សេងៗព្រោះថាថ្ងៃនេះសូមសម្ភាសពីជីវិតរួមជាពិសេសគឺបង្ហាញពីខ្សែជីវិតរបស់នាយយ៉ានឱកាសលើកក្រោយក្រោយទៀតនឹងនាយគ្រឿនព្រមទាំងនាយតេឡេព្រមទាំងបងស្រីសុផារីចាពីកម្មវិធីស៊ីតអិនប៉ោះ21របស់នាងខ្ញុំនៅក្នុងរាត្រីនេះមុននឹងក្រុមកំ plaign ទាំងអស់នេះបានឃ្លាតពីអារម្មណ៍របស់លោកសេននាងកញ្ញាទៅចាបងស្រីសុផារីចាក៏មានបទចម្រៀងមួយបទបកស្រាយជូនដល់លោកអ្នកទីទីសម្ដាប់នៅក្នុងរាត្រីនេះផងដែរបទចម្រៀងឯណែបងមានឈ្មោះថាបទអត់ជាតិបងបទអត់ជាតិបងស្រីចិត្តចម្រៀងអ្វីខ្លះតាមពិតទៅខ្ញុំចូលចិត្តទាំងអស់ប៉ុន្តែចម្រៀងខ្ញុំចូលចិត្តជាងគេគឺរបៀបមហោរីចាបៃនីចាគេចាបាសាចាចានេះនេះដែលចូលចិត្តជាងគេចាយ៉ាងចេះច្រៀងអត់ហ្នឹងហើយស្គាល់បាត់តែអត់ចេះស្គាល់បាត់អីគេបាត់របស់ព្រាបសវ័តចេះបាត់អីគេចេះបៀមព្រះមកស្បត់តែមិនជឿអត់ជឿបៀមព្រះមកស្បត់តែមានស្នែច្រៀងបៀមព្រះមកស្បត់ញ៉ាំឡើងធ្វើកាយវិការតែយ៉ាធ្វើកាយវិការទៀតចាយ៉ាមានព្រះមកស្បុតក៏មិនជឿមិនជឿពីអូនវ័យទាំងអស់អូនរាល់បងអូនបោះប្រាស់ប្រោះប្រោះប៉ុនម៉ាណែអូនរាល់បានទេអូយអីអីអីយ៉ាងបានហើយអីអង្គុយសិនណាប៉ុណ្ណឹងណាអង្គុយសិនអង្គុយសិនព្រាបសវ័តគេច្រៀងដូចអត់អញ្ចឹងហ្មងណាហើយយ៉ាងណាយើងពិបាកមែនព្រាបសវ័តមិនច្រៀងពីរੂដូចខ្ញុំទេអូអត់ទេត្រូវឯងគេច្រៀងអត់ប្រូដូចយ៉ាងណាទេច្រៀងអញ្ចឹងគេសុំអត់ច្រៀងតាមទេចាលោកលោកស្រីនេះកញ្ញាជីទីគ្រប់នឹងជីទីមេត្រីនេះជាការបង្កើតបច្ចាកាសមួយនៅក្នុងរាត្រីនេះធ្វើឲ្យលោកលោកស្រីនេះកញ្ញាក៏ទទួលនៅភាពសប្បាយរីករាយខ្លះខ្លះតាមរយៈកម្មវិធីសិតានពង21របស់នឹងខ្ញុំដែលនឹងខ្ញុំធ្វើវត្តសម្ភារវត្តមានអ្នកទាំង4ហើយវត្តមានអ្នកនឹង4ចានឹងមានរាល់កម្មវិធីរបស់បណ្ដាញស្ថានីយទូរទស្សន៍ CTN នៅក្នុងកម្មវិធីតន្ត្រីថ្ងៃអាទិត្យកម្មវិធី My TV និងកម្មវិធីផ្សេងផ្សេងជាច្រើនទៀតព្រោះថាពួកគាត់សុទ្ធសឹងតែជាតារាប៉ុនប្រសពនៅក្នុងការសម្ដែងកុប្លែងបងស្រីមានបទចម្រៀងចុងក្រោយមានបទមែនទេចាបទអីដែរទៅមានឈ្មោះថាបទអត់ជាតិហើយមានក្រុមរួមបងប្អូនទៀតណាចាចាក្រុមហ្នឹងមានឈ្មោះថា P Secondy ចាជាក្រុមរបស់ពួកប៉ាដែលមកខ្ញុំផ្ទាល់អូជាអ្នកបង្កើតឲ្យមានការបង្ហាត់រៀនពីអ្នកមីងរបស់ខ្ញុំទាំងពីរគឺឈ្មោះអ្នកមីងស៊ុំពលៈនិងស៊ុំពលឺចាចាឥឡូវពេលដែលបងអូនត្រូវទៅណាមកណាជ្រៀងគឺយើងមានក្រុមរបស់យើងទៅជាមួយចាអរគុណណាស់ណាអញ្ចឹងអរគុណសាជីថ្មីដល់អ្នកទាំង4ដែលបានចូលរួមនៅក្នុងកម្មវិធីនេះ
លោកអ្នកជាទីគោរពនិងជាទីមេត្រីចាប់ពេលវេលានៅក្នុងពេលនេះចាកម្មវិធីស៊ីដិន21នឹងឃ្លាតពីអារម្មណ៍របស់លោកអ្នកនៅក្នុងពេលបន្តិចទៀតនេះប៉ុន្តែកម្មវិធីរបស់យើងខ្ញុំនឹងវិលជួបលោកអ្នកសាជាថ្មីនៅសប្តាហ៍ក្រោយតាមពេលវេលានៅម៉ោងដដែលអរគុណដល់ហាងលូសរុពៈ New Collection ហាងសុភាតបតែងសក់ដែលស្ថិតនៅផ្លូវកម្មជាក្រោយសូមលោកអ្នកចាទទួលស្ដាប់នៅបទចម្រៀងមួយបទដែលបកស្រាយដោយបងសៃសុផារីពីកម្មវិធីស៊ីដិន21នេះខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលោកI'll just go in.